បានបានបានទុកទេមេជាវសង្ការឧបាទវៈធម្មនោឧបាជិតបានដោយសន្តិសង្ឃបច្ចមាសកោចរាំងយតិយានកាយាបតវងអតិសេរផតោបេតវជាណានិរដ្ឋង្គសលេងករញ្ញាធានទិនគូបាឡោភីវោបាទិនគូចរាំងគូវាំងគ្រាចមាជាអាយងបាជេនតិបាណេឡាងសពិជាវច្ចិនសពរពុណសនមេទេជាបកអន្តរាយថៃទីជាកតវៈអភិយៈនិថៃនិមិចានវធាបច្ចាយនាចតារោធម្មាវេកន្តអាយុវណ្ណោសុខខាងជាលាងបុរាណណាស់លោកចាស់កណាលោកណាស់លោកចាស់អូមានណាកណាលោកចាស់